ទាំងអស់គ្នាមើលវីដេអូនេះហើយតិចច្រឡំថាធនាគារប្រៃសណីកម្ពុជាបើកអូតែលអត់ទេចានេះគឺជាសុកជាកំពតអូតែដែលស្ថិតនៅកណ្ដាលក្រុងកំពតតែម្ដងហើយមានតម្លៃសមរម្យស្អាតទៀតសំខាន់បរិយាកាសនៅទីនេះគឺស្ងប់ស្ងាត់ fresh ហើយដេករបស់គាត់គឺបែបសម័យប្រាំងពិតៗមានជម្រើសបន្ទប់ច្រើនដែលបងប្អូនអាចរើបានហើយស្អាតៗចាំទៅមើលការ review បន្ទប់ទាំងអស់គ្នាណា បន្ទប់នេះគឺប្រភេទបន្ទប់គ្រែ2បងប្រភេទប្រភេទបន្ទប់ deluxe ថ្មគ្រែគឺ1ម៉ែត្រ4គុណ2ម៉ែត្រទាំងអស់សម្រាប់បន្ទប់គ្រែ2របស់យើងហើយទូទួលរបស់យើងគឺជាលក្ខណៈ smart TV តែក្នុងនោះយើងមានបច្ចាច្រើនជាងមានទូរស័ព្ទក្នុងតុហើយយើងមានកម្ដៅសុវត្ថិភាពហើយនឹងតែកាហ្វេហើយនឹងសម្រាប់ជួយពីបងហើយ អូនេះយើងមានផ្សេងជាមួយនឹង បាទសម្រាប់ប្រភេទការ design របស់យើងមានលក្ខណៈខុសខុសគ្នាបន្តិចសម្រាប់បន្ទប់មួយមួយខ្លះមានផ្សេងហើយនឹងគាត់ផ្សេងបន្ទប់ខ្លះជាមួយគ្នាសុក្រែមួយរបស់យើងមានទាំងជាន់តដីហើយនិងជាន់ទី1បងសម្រាប់បន្ទប់នេះគឺប្រភេទបន្ទប់ Deluxe King បន្ទប់នេះទំហំគ្រែគឺ1ម៉ែត្រ8គុណ2ម៉ែត្របងហើយនឹងសម្រាប់បន្ទប់ជាន់ខាងលើនេះគឺយើងមាន balcony អាចចេញខាងក្រៅនៅទេសភាពទុកខ្លះមានទេសភាពភ្នំស្អាតហើយខ្លះមានបែរឡើងទឹកចឹងទុកនេះលក្ខណៈគ្រួសារបងអាចស្នាក់នៅបានពី6ទៅ8នាក់សម្រាប់ទំហំគ្រែរបស់យើងគឺ8 8ទាំង3គ្រែបន្ទប់គេងទី1នេះគឺមានគ្រែធំៗ2មានទូទួលហើយចូលមកទៀតយើងមានបន្ទប់គេងមួយខាងនេះដាច់តម្លៃដែរបងបន្ទប់គេងនេះមានគ្រែធំមួយដែរទុកនេះជាទុកលក្ខណៈមេគ្រួសារចឹងបងហើយសម្រាប់ទុកនេះរៀងខ្ពស់បន្តិចប៉ុន្តែទេសភាពស្អាតបន្តិច នៅនេះទេសភាពស្អាតខ្លាំងបងប្អូនទាំងអស់គ្នាសំខាន់មើលឃើញភ្នំបូកគោយ៉ាងច្បាស់365ដឺក្រេតែម្ដងបើសិនជាបងប្អូនទាំងអស់គ្នាចង់មកសាកទទួលបានបទពិសោធន៍ថ្មីទេសភាពស្អាតនៅក្រុងកំពតយើងពេលមកលេងខេត្តកំពតបងប្អូនកុំភ្លេចកក់សណ្ឋាគារសុកជាកំពតអូតែលទីតាំងរបស់គាត់នៅក្នុងក្រុងអីដែលសំខាន់គឺទេសភាពស្អាតខ្លាំងតម្លៃសមរម្យទៀតណាបងប្អូនអញ្ចឹងហើយនៅស្ថាគារសុកជាអង្គរក៏មានដាក់តាំងនៅ QR របស់ធនាគារប្រៃសណីកម្ពុជាដែរដែលយើងហៅថា CB Bank ហ្នឹងណាអ្នកទាំងអស់គ្នាដឹងអត់រកការ scan ពី CB Bank App ទៅកាន់ CB Bank KHQR ចាប់ពី10ទីតាំងឡើងទៅយើងនឹងទទួលបានប្រាក់លើកទឹកចិត្តចំនួន300រៀលសម្រាប់ការ scan មួយទីតាំងឬរហូតដល់20000រៀលពី CB Bank ជារៀងរាល់ខែអញ្ចឹងហើយបងប្អូនទាំងអស់គ្នាដែលកំពុងប្រើប្រាស់ជាមួយនឹង CB Bank App កុំភ្លេចសួររក CB Bank KHQR ដើម្បីទូទាត់ណាទូទាត់ទាំងអស់គ្នាជាមួយនឹង CB Bank ប្រើកាន់តែច្រើនកាន់តែចំណេញ។